សូត្រជុំគ្នា បាយអត់ទៅប្រយ័ត្នស្ដាយក្រោយណា ទៅមិនក៏ចោលផ្ទះហ្នឹងថ្ងៃបុណ្យថ្ងៃទៀនផងណែបើទៅប្រយ័ត្នប្រយែងផងណា បាទប៉ា អញ្ចឹងខ្ញុំទៅវិញណាប៉ាអរគុណយើងទៅចាំនិយាយណា ជំរាបតាកុំ លោកលាចា បាយបងឡងអញ្ចឹងខ្ញុំលាទៅវិញដែរណា ពីក្មេងមកដល់ឥឡូវហើយពីចាស់ឲ្យជឿនេះតែឯងស្ដាយអីគេជាងគេ ក្នុងជីវិតអញដែលអញស្ដាយជាងគេបំផុតណាគឺអញវាយកូនតែអញត្រូវតែវាយ តែឯងបាយវាស្អីអូសុំទោសសុំទោសសុំទោសគាត់ ហើយវាទៅរៀនវាទៅលួចជក់បរិយ ហឹមតាវារឿងធម្មតាវាទៅសាលាវាឃើញគ្នាវាតែជក់តាមគ្នាវាហ្នឹងឯងស្មាតោស្មាតោវាតាមពួកគាត់កូនតែឯង វាគ្មានធ្វើតាមគេវាធ្វើតាមអញណាបើអញជក់បរិយអញជាអ្នកខុស អូទាំងតែឯងចុះ អាសាន់ហើយចាំពីអញណាបើកូនឯងធំឡើងមានអនាគតល្អអានឹងសំណាងវាតែបើកូនឯងធំឡើងវេទនាវាជាកំហុសម៉ែឪហើយ ហឹមតាចេះកំណាប់ នឹងមកដឹងខ្លួនឯងហ្នឹងឯងវើយអញអៀនណាស់ សារ៉ាតាយកប៉ាត្រឡប់ទៅផ្ទះវិញអីក៏នៅក្នុងពេទ្យអញ្ចឹងប៉ាធុញថប់ណា ពុកនៅចាំផ្លូវពេលពុកផុតទៅបាត់ឈឹងសូនអោលោកឪពុកបន់ដូលចិត្តកូនចៅសែននឹកឥតថ្ងៃលហើយ កាលពុកនៅរស់ស៊ូឥតស្បើយបាបបុណ្យធ្វើហើយដើម្បីកូនផ្ទះធ្លាប់មានពុកនៅចាំផ្លូវពេលពុកផុតទៅស្ងាត់ឈឹងសូនសល់តែរូបថតលោកពុកស្ងួនគ្មានថ្ងៃជួបជូនដូចមុនឡើយ Hello អូន Hello បង មិញយំអត់ យំយំ យំតងចំណុចអីគេ ពេលដែលគាត់ចាប់ដើមឈឺ Okay ឈឺហើយនឹងពេលដែលគាត់ផុតអាហ្នឹងយំមកហ្មង Okay Hello អូនមិញយំអត់ Yes តំយំហើយបងមើលតែចំហដឹងហើយ Okay អរគុណ Hello អូនមិញយំអត់ យំយំ យំខ្លាំងអត់ យំខ្លាំង យំតងចំណុចអីគេ យំត្រង់ចំណុចត្រង់អាពេលគាត់ឈឺហ៎ គាត់ធ្លាក់ខ្លួនឈឺ Yes អូនយំដែរ យំដែរ អរគុណច្រើន អរគុណបង សួស្តីអូនមិញយំអត់ ហាំណែមើលនៅឡង Okay អរគុណច្រើន Hello អូនមិញយំអត់ យំបងយំ យំតងចំណុចអីគេ ឆ្លងចំណុចពេលគាត់ឈឺហើយកូនចៅគាត់ដឹងថាគាត់ខាងក្រោយគាត់កកឈាមគ្រូក្បាលខាងក្រោយ Okay អរគុណច្រើនអូន កូនបង Hello អូនមិញយំអត់ យំណាយំឡើងហៅភ្នែក Okay អរគុណ Hello អូនមិញយំអត់ មិញចង់យំដែរប៉ុន្តែវារបៀបថាមានវាអូនអង្គបងយំអត់ចេញតែអូនអង្គ Okay អរគុណច្រើនអូន បាទ Hello បងមិញយំអត់ យំ យំតងចំណុចអីគេ ចំណុចត្រង់ឪឈឺឪឈឺកូនអត់មើលថែ Okay ប៉ុណ្ណឹង ហ្នឹងហើយ ចឹងថាពេលដែលកូនដឹងគឺហួសពេល Okay អរគុណច្រើនបង ចា ម៉ែបន្ទាប់ពីមើលរឿងនេះហើយម៉ែមានអីផ្ដាំផ្ញើទៅកាន់ក្មេងៗតើគាត់គួរតែមកមើលរឿងនេះអត់ មានតែកូនផ្ដាំពីការដល់ក្មេងទាំងអស់ឲ្យគាត់កុំឲ្យគាត់រឹងតឹងឲ្យស្ដាប់ប្រកបម៉ែហើយឲ្យគាត់គិតថាចេះម៉ាក់ប៉ាមិនដែរចង់បានស្អីពីកូនទេគឺចង់ឲ្យតែកូនល្អអញ្ចឹងឯងកូនចាចង់ឲ្យកូនល្អពេលគាត់បដៅអាណាខុសយើងបោះចោលទៅអាណាត្រូវយើងយកមកអញ្ចឹងហើយយើងត្រូវគិតថាគាត់ណាបដៅឲ្យយើងល្អឲ្យយើងអីហ្នឹងណាដើម្បីសម្រាប់មិនសម្រាប់គាត់ទេសម្រាប់ខ្លួនយើងឯងកូន ចាសម្រាប់ខ្លួនយើងដល់យើងធំទៅយើងចាស់ទៅអនាគតទៅយើងអត់ធ្វើការលំបាកកាលណាយើងចេះទៅយើងមានតម្រេះនឹងយកទៅធ្វើការអញ្ចឹងឯងដើម្បីខ្លួនឯងហ្នឹង និយាយទៅនៅលើលោកនេះគ្មានពីណាគេចង់ឲ្យយើងល្អជាងម៉ែ ជាងម៉ែ ឲ្យយើងទេ យើងអត់ទេកូនពេលយើងមានខ្ពស់គេអបអរយើងតែដល់ពេលយើងធ្លាក់ដល់ចំណុច0គឺគេអត់អបអរយើងទេតែបើម៉ែយើងទោះបីយើងចំណុច0ពិការនៃពិការជើងយ៉ាងណាក៏ដោយគឺនៅតែកូនល្អដែរ បាទ ខ្លួនឯងចាំទុកឯងគ្មានអ្នកណាសំខាន់ជាងម្ដាយឪពុកយើងឯងទោះកូនធ្លាក់ដល់ចំណុចណាក្តីក៏កូនត្រូវតែក៏គាត់ត្រូវតែទទួលកូនដល់ទឹកតាណិតកូនទៀតមកគាត់ឯងត្រូវចាំមកដូចនេះកុំឲ្យតំណក់ទឹកភ្នែកគាត់មាននេះក៏ ហើយចូលតាក់ទងជាមួយនឹងចំណុចខ្លះៗនៅក្នុងរឿងនេះម៉ែដោយចំណុចទូចទូចទេដែលកូនកូនគាត់មើលរំលងម៉ែគិតថាហ្នឹងវាចំណុចធំឬក៏ទូចដែលมันគួរតែមើលរំលង អត់ទេកូនមិនមែនចំណុចតូចទេចំណុចធំដែរអាហ្នឹងដែលធ្វើឲ្យគាត់ឯកោ បាទ អាហ្នឹងដែលធ្វើឲ្យគាត់ឯកោណាកូនទៅគាត់ពេលបន់ចូលឆ្នាំគេត្រូវជួបជុំម៉ែឪណាយើងទៅខាងនោះ2ថ្ងៃយើងមកខាងនេះ2ថ្ងៃទៅដល់តែយើងផ្អែកទៅមួយខាងមួយខាងឪពុកដែលខំចាំយើងនេះគាត់ទៅអស់សង្ឃឹមមកកូនហើយកូនឯងគេដល់ថ្នាក់អស់សង្ឃឹមពេកចង់ជួបកូនពេកអត់បានជួបក៏យកចៅមកធ្វើខែអាហ្នឹងគឺសាច់រឿងខ្ញុំនឹងផ្ទាល់ហ្នឹងមកឲ្យតែគេបានឲ្យកូនគេមកហ្នឹងគឺអមសាច់រឿងខ្ញុំរងឯងណាប្រាប់តែពេលជាប់អីយប់ជុំដេញបង្អោទៅផ្នែកខ្លួនឯងមកខ្ញុំនឹកឃើញខ្ញុំគួរណាបង្កើតកូន2 3ដល់ចង់បញ្ចប់អត់មានកូនមួយណានៅក្បែរទេផ្ទះធំតំណំពោះចឹងណាអត់ចេះខ្មាស់ញ៉ាំទេតែយើងមានប៉ុន្តែយើងឯកោទាំងតែយើងអត់មានអ្នកណាម្នាក់ដែលយើងស្រឡាញ់នៅចិត្តអត់មាន យើងចង់បានបំផុតម៉ែចង់បានបំផុតចាស់ចាស់ចង់បានបំផុតគឺកូនចៅយើងមកនៅជាមួយនឹងយើងមានពេលមកលេងជាមួយនឹង ចាមានពេលសម្រាប់យើងការងារវាមិនមែនអត់សោះវាមានសៅរ៍វាមានអាទិត្យដូច្នេះអាការងារបន្តិចបន្តួចនឹងដែលយើងសម្រាប់ហ្នឹងយើងយកពេលវេលាហ្នឹងដើម្បីមកឲ្យម៉ែឪយើងតែនឹងបានប៉ុននេះគាត់ឯងមិនធ្វើប៉ុនអីអាហ្នឹងឯងប៉ុនមកចាអាហ្នឹងគឺប៉ុនមែនតើហ្នឹងបងមិនកូនទៅវត្តកាន់ចានស្រែកទៅវត្តបានថាប៉ុនមិនអាពេលនេះគឺប៉ុនមែនតើមកខ្ញុំប្រាប់ បាទអរគុណម៉ែច្រើន ចាខ្ញុំអរគុណ សម្រាប់មតិយោបល់ផ្ទាល់របស់ម៉ែ ចាលោក